ចាអញ្ចឹងសួស្តីអ្នកគ្រូចាចាចាសួអញ្ស្ចឹ្ងដីមានបញ្ហាខ្លះចង់សួរអ្នកគ្រូចាចាអញ្ចឹងអ្នកគ្រូធ្លាប់ដើរចាអ្នកគ្រូធ្លាប់ដើរលេងអីចឹងតែតែមានធុំក្លិនអីមួយអញ្ចឹងដចើារណាដែរចាណដាូចជាក្លិនទឹកអបឬក៏ក្លិនស្អុយឬក្លិនអីចឹងណាចាចាហើយអ្នកគ្រូមានឆ្ងល់ថាហេតុអីបានក្លិនទាំងអស់ហ្នឹងហើរមកប៉ះចំពោះអ្នកគ្រូប្រហែលជាក្លិននោះវាខ្លាំងវាខ្លាំងទៅពេលហើយវាហើរមកប៉ះចំពោះយើងខ្សោយអញ្ចឹងជំនាញថាជំនួសអ្នកគ្រូខ្សោយចាកន្លែងដូចថាកន្លែងហ្នឹងខ្លាក់កន្លែងហ្នឹងក្លិនវាខ្លាំងដល់ពេលមកកន្លែងជំនួសយើងហ្នឹងអត់មានក្លិនណាអញ្ចឹងចាចាមានន័យថាក្លិនហ្នឹងវាហើរពីណាពីណីមកចាចាអញ្ចឹងអ្នកគ្រូមានឆ្ងល់ថាហេតុអីបានម៉ូលេគុលក្លិនទាំងអស់ហ្នឹងវាអាចហើរមកដល់យើងហ៎ខ្ញុំអត់ដឹងដែរអញ្ចឹងចាចាហ្នឹងគឺជាការបន្សាយចាចាអញ្ចឹងថ្ងៃនេះខ្ញុំមានពិសោធន៍មួយតកតលនឹងការបំសាយហ្នឹងចាចាចាចំពោះការពិសោធន៍នេះយើងមានសម្ភារៈដូចជាតកចាចាបំពង់បឺតចាចាលាក់ពណ៌ចាចាទឹកក្តៅចាចាហើយយើងមានដបនេះចាសម្រាប់ទឹកក្តៅចាចាហើយនឹងមានដៃលួសចាយើងមានដៃលួសនេះគឺសម្រាប់យកមកចងសម្រាប់ធ្វើជាដៃកាន់ចាងាយស្រួលក្នុងការកាន់ហើយយើងមានកំប៉ុងទឹកសុទ្ធនេះដែលយើងកាត់មាត់ហើយចាំនឹងយើងមានតកចាចាអញ្ចឹងចំពោះដំណើរការចាប្រសិនបើចាអ្នកគ្រូទឹកនេះអត់ស្អាតត្រជាក់អ្នកគ្រូអាចប្រើតកនេះបន្ថែមដើម្បីឲ្យវាកាន់តែត្រជាក់ចាចាអញ្ចឹងចាដំណើរការគឺអ្នកគ្រូចាយកបំពង់នេះចាបឺតយកទឹកពណ៌ចាទឹកលាក់ពណ៌ហ្នឹងបឺតយកមកបន្តទៅក្នុងចាទឹកក្តៅនេះមួយដំណក់ហើយអ្នកគ្រូសង្កេតមើលថាតើម៉ូលេគុលរបស់លាក់ពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចានឹងដំណាក់កាលទី1ចាដំណាក់កាលទី2ពេលដែលវារលាយសពក្នុងទឹកក្តៅនឹងហើយចាអ្នកគ្រូយកចាទឹកនេះមកដាក់ត្រាំនៅក្នុងតកនេះហើយសង្កេតមើលម្ដងទៀតថាតើម៉ូលេគុលទឹកពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចបានចាចាចាហើយចំណាយក្រដាស់នេះវិញគឺយើងទុកសម្រាប់ជូតចាពេលដែលយើងមានប្រឡាក់ចាចាអញ្ចឹងអ្នកគ្រូយល់ពីដំណើរការហើយចាចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមអញ្ចឹងយើងបើតាមបន្តិចទេណាចាមួយដំណក់បតក់ចូលទៅចាចាអ្នកគ្រូអាចសង្កេតមើលថាតើម៉ូលេគុលលាក់ពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចាចាគឺវាដូចជាសាយពណ៌ក្រហមពេញហ្នឹងតែម្ដងចាវាសាយពណ៌ក្រហមពេញនៅក្នុងតែក្តៅហ្នឹងចាចាតែអញ្ចឹងអ្នកគ្រូអាចដំណើរការដំណាក់កាលទី2ចាចាយើងយកទឹកហ្នឹងចាទឹកក្តៅហ្នឹងមកត្រាំនៅក្នុងទឹកត្រជាក់នឹងដកចាអញ្ចឹងខ្ញុំសូមសុំស្ទាបតិចណាត្រាំត្រជាក់អត់ចាដូចជាអត់សូវត្រជាក់ចាអញ្ចឹងអ្នកគ្រូអាចប្រើប្រាស់ទឹកកកនេះដើម្បីបន្ថែមភាពត្រជាក់របស់វាចាអញ្ចឹងយកនេះដាក់ចូលណាដាក់ឲ្យលិចចាដាក់ឲ្យលិចហើយគាត់សង្កេតមើលថាតើចាមូលេគុលស្នាមក្រហមហ្នឹងវាសាយយ៉ាងម៉េចដែរចាវាសាយយ៉ាងម៉េចដែរវាដូចជាយឺតជាងដាក់នៅក្នុងទឹកក្តៅចាវាដូចជាយឺតជាងដាក់នៅក្នុងទឹកក្តៅចាអញ្ចឹងចាតាក់តងទៅនឹងបាតុភូតទាំងពីរចាអញ្ចឹងអ្នកគ្រូអាចឲ្យនិយមន័យបន្សាយបានទេចាបាតុភូតបន្សាយមានន័យយ៉ាងម៉េចទៅចាបន្សាយគឺបានន័យថាគឺជាចលនារបស់ស្នាមក្រហមហ្នឹងពីកន្លែងដែលអត់មានទៅកន្លែងមាន
ពីកន្លែងដែលអត់មានទៅកន្លែងមានចាពីកន្លែងដែលមានទៅកន្លែងអត់មានចាពីកន្លែងដែលមានទៅកន្លែងអត់មានចាអញ្ចឹងចៃបន្សាយគឺជាបាតុភូតចារបស់ម៉ូលេគុលចាពីតំបន់ដែលមានកំហាប់ម៉ូលេគុលច្រើនចាទៅតំបន់ដែលមានកំហាប់ម៉ូលេគុលតិចចាហើយតាក់តងចានឹងការផ្សាយរបស់កំហាប់ម៉ូលេគុលហ្នឹងគឺតាក់តងនឹងល្បឿននៃតាក់តងទៅនឹងទឹកដែរចាបរិមាណកម្រិតទឹកនឹងក្តៅឬក៏ត្រជាក់បើមិនបើក្តៅគឺចលនារបស់ម៉ូលេគុលហ្នឹងវាលឿនជាងចាលឿនជាងទឹកត្រជាក់ចាអញ្ចឹងនេះគឺជាបាតុភូតបន្សាយចាអញ្ចឹងអ្នកគ្រូចាយល់បានទេចាចាយល់ចាចាចាអញ្ចឹងសួស្តីអ្នកគ្រូចាចាខ្ញុំចង់សួរអ្នកគ្រូតើតើ